កណាអត់សួរទេងឹងប៉ុន្តែមាន confession ដោយថាមានពាក្យសារភាព ការ10ឆ្នាំមុនកណាដែលចាចង់ស្គាល់ធម៌រៀនធម៌ពួកឯងនៅឃើញថាហេតុអ្វីបានខ្ញុំជាកូនខ្មែរម្នាក់មិនស្គាល់អ្វីជាធម៌វិន័យអ្វីជាព្រះពុទ្ធសាសនាអញ្ចឹងទៅក៏កណាមានបត្រុសបត្រៃនៅក្នុងចិត្តហ្នឹងហើយទៅមានថ្ងៃមួយឮថាវត្តនេះរៀនអភិធម្មហើយកណាក៏មកស្ដាប់ស្ដាប់ទៅព្រះអង្គគ្រូបូលោកតេសរឿងមុខទាំងអស់ហ្នឹងសិតតអ្នកមានទុកហើយកណាថាតេខ្ញុំមានសទ្ធាតាំងមករៀនទៅហើយតែខ្ញុំមានទុកទៅវិញហើយនៅឃើញថាពាក្យនឹងច្បាស់ជាមិនពិតទេប៉ុន្តែនៅគិតតោះតើពេលខ្លួនឯងរៀនបានបន្តិចបន្តួចទៅបានដឹងថាអូຕົកនៅកន្លែងហ្នឹងតាអញ្ចឹងទៅបានកណាថាជួនកាលសូមផៃទៅព្រះអង្គកណារៀងផេងតិចឃើញមនុស្សច្រើនពេកនិយាយលេងចង់ចេញហ្នឹងហើយហើយពាក្យទី2ហ្នឹងបាទម្យ៉ាងទៀតពេលថ្ងៃដែលម្ដាយកណាស្លាប់ហ្នឹងកណាមានអារម្មណ៍ថាកណាដូចអស់ធ្លាក់បាក់អស់ទឹកចិត្តនឹងត្រូលត្រង់culture របស់យើងតទៅពេលទៅប៉ុន្តែកណាត្រេះរិះគិតមើលហើយស្រាវជ្រាវខ្លួនឯងរៀនតទៅពេលដល់លក្ខណៈបានរៀនស្គាល់បន្តិចបន្តួចហើយបានយល់ថាយីខ្លួនឯងល្ងងពេតមែនល្ងងមែនតើអញ្ចឹងទៅថ្ងៃហ្នឹងកណាមានចេតនាចង់និយាយថាសូមកូនខ្មែរយើងទាំងអស់ដែលក្មេងៗដែលជិតចំនួនខ្ញុំហ្នឹងកុំឲ្យ give up កុំឲ្យ give up ពីព្រោះអីសាសនាព្រះសម្មាសម្ពុទ្ធគឺមានដូចថានិយាយឲ្យ simple ទៅគឺថាជាដូចជា magic spell ឯមួយដែលឲ្យយើងយល់ច្បាស់អ្វីដែលមានពិតហើយកណាបានលះបង់នៃការខ្នើសចិត្តដែលកើតពីមុនណាដោយសារស្គាល់មិនស្គាល់ច្បាស់លាស់ទេប៉ុន្តែបានរៀនខ្លះតិចតួចអញ្ចឹងហើយកណាតែងតែមានភាពជ្រះថ្លានឹងការដឹងគុណដល់ព្រះអង្គគ្រប់ព្រះអង្គដែលត្រួតត្រងព្រះពុទ្ធសាសនាយើងពួកអីអ្វីដែលព្រះអង្គគ្រប់ព្រះអង្គរៀនតាំងពីបាណាហ្នឹងគឺជាមរតកដែលក្មេងៗជំនាន់ក្រោយហ្នឹងដែលត្រូវដែលថាស្វែងរកយកបានទៀតជាហ្នឹងឯងបន្តភ័យពេកទៅពាក្យចេញអស់លីងចាសូមថ្ងៃនេះកណាពាក្យដែលកណាចង់និយាយហ្នឹងគឺសំខាន់ជាងគេហ្នឹងគឺបើសិនជាក្មេងគ្រប់ជំនាន់ដែលជំនាន់កណាហ្នឹងមានការខ្នើសចិត្តដែលមិនចង់ចូលមកជាតិមកចិត្តពុទ្ធសាសនាយើងហ្នឹងសូមពិចារណាម្ដងទៀតសូមពិចារណាទៀតនេះជាទង្វើជាចិត្តខ្នើសចិត្តមួយដែលបង្កើតភាពល្ងងឲ្យយើងហើយយើងមិនមែន
ហើយនេះជាការបាត់បង់របស់ខ្លួនយើងពិតពិតហ្មងហើយនឹងក្រុមគ្រួសារពួកអីតទៅពេលយើងយល់ទៅគឺយើងរៀបរៀងក្រុមគ្រួសារហ្នឹងល្អចិត្តយើងក៏ល្អហើយទៅយើងមើលទៅទស្សនវិជ្ជានៅខាងក្រៅហ្នឹងគឺល្អស្រស់បោះមែនតើអញ្ចឹងទៅអ្វីដែលកណាមើលឃើញពីលឹងមុនហ្នឹងគឺខុសគ្នាស្រឡះហ្មងហើយដូចថាចិត្តហ្នឹងគឺវាស្រស់ថ្លាហើយអ្វីដែលយើងគិតហ្នឹងគឺវាខុសពីមុនអញ្ចឹងទៅអត់មានថាខាងក្រៅហ្នឹងមកទៅជាមួយចិត្តយើងទេគឺថាព្យាយាមចនិចបើសិនជាការទៅគឺជាចិត្តយើងចិត្តអ្នកទៅមិនមែនក្រៅទេអញ្ចឹងទៅនឹងហើយពាក្យពិតពាក្យដែលកណាចង់និយាយហ្នឹងគឺមានថាបើសិនជាក្មេងចំណន់ក្រៅនេះមានទៅខ្នើជាមួយវត្តឬក៏បកុលអីសូមមេត្តាគិតម្ដងទៀតពួកអីជាភាពងងខ្លៅរបស់យើងទឹកប្រកបមែនចាថ្ងៃកណាសូមអរព្រះគុណព្រះអង្គទឹកទាំងអស់ហ្នឹងមែនទេមែនទេខ្ញុំយកមែនទេចា៎ Mike V asking question អត់ទេតើមែនតោះវិកលមកបាទសាធុនឹងហើយក៏ជាបំណងរបស់អាត្មានេះអាត្មាមិនថាចង់រើសអើងអីទេប៉ុន្តែបើបានក្មេងៗយល់វាសប្បាយចិត្តសប្បាយចិត្តសบายចិត្តជាងចាស់បន្តិចប៉ុនចាស់ចាស់យល់ក៏សบายដែរតែសบายបែបផ្សេងណាសบายថាគាត់បានរស់នៅជាសុខសម្រាប់ជីវិតចុងក្រោយរបស់គាត់ណាហើយបើចាស់ណាគាត់ឆ្លាតតិចទៅក៏គាត់អាចបញ្យលកូនចៅបានដែរណាប៉ុន្តែថាសบายចិត្តថាក្មេងហ្នឹងដោយសារអីដោយសារខុសគ្នាតនេះឯងចាស់អត់មានពេលវេលាដែលត្រូវធ្វើឲ្យសង្គមតិចខ្ទាំអីទៅសាចាស់ទៀតទេហ្នឹងហើយតែក្មេងបើសិនជាដោះទៅល្អនឹងអាចដឹកនាំគេបានច្រើនផ្នែកល្អក៏ប៉ុន្តែតើយល់ខុសអាដំណើរជីវិតគាត់នៅយូរក៏អត់ឆាប់ងាប់ហ៎នៅដឹកនាំគេយូរពេកអាដឹកនាំខុសហ្នឹងក្នុងនេះហ្នឹងតែមិនមែនរឿងអីហ្នឹងហើយលោតដឹកនាំគេឡើង40ឆ្នាំអីទៀតនេះដល់នឹងដល់ដល់ណាចឹងបានទៅអាមេរិកនោះមាន professor មួយនោះគាត់បានយល់ចឹងបានថាអ្នកចេះដឹងអាត្មាសរសើររៀនបានច្រើនណាប៉ុន្តែគ្រាន់ថាបើមិនដាក់មេនេះចុះទេអ្នកចេះដឹង PhD ច្រើនណាស់ច្រើនមេនេះមេនេះច្រើនណាស់គាត់ហើយក៏មានបន្ទោសពួកគាត់ដែរដោយសារអីដោយសាររឿងគ្រប់យ៉ាងកើតវាសុទ្ធតែមានហេតុដោយសារនៅក្នុងធម្មទេសនាដ៏ច្រើនយើងមិនបានផ្ដល់មូលដ្ឋាននៃការគិតពិចារណាហើយកម្រិតនៃការផ្ដល់ការគិតហ្នឹងក៏វាមានកម្រិតដែរដូចឥឡូវយើងទៅទៅមើលតាមបុណ្យតាមអីគេទេសនាប្រគ្រប់កាច់ទេយើងបើយើងគិតបង្ខំថាស្ដាប់លោកទេសនាទៅដឹងស្ដាប់រឿងអីក៏ថាស្ដាប់រឿងអីបើតែឲ្យសួរលោកវិញលោកញយល់ខ្លួនឯងមិនហ្នឹងអាហ្នឹងវាមិនបន្ទោសពួកគាត់ទេណាហ្នឹងហើយអង្គខ្លះលោកឡើងនិយាយគ្រាន់និយាយខ្មែរនោះក៏មិនច្បាស់ហើយដល់ពេលគាត់រៀនជាប់សិទ្ធិ PhD មកស្ដាប់កូនក្មេងនិយាយវាអត់ត្រូវរឿងដែរអញ្ចឹងបាននៅភូមិលោកតូចតូចអីមិនងាយមានឱកាសទេគេឲ្យទល់រៀនជាប់
រៀនចប់ប្រឡងចប់ទៅបានគេធ្វើវេទិកាទេសនានៅលោកអង្គនេះលោករៀនចប់បណ្ឌិតហើយគេដាក់វេទិកាទេសនាហូហើយអ្នកម៉ូតូដប់អ្នកស្អីស្អីហ្នឹងដាក់ផ្លាកអង្គនេះរៀនចប់ថ្នាក់នេះឥឡូវលោកនឹងទេសនាគេដាក់ក្នុង start អីនោះគេសបាយដើរប្រកាសពាណិជ្ជកម្មលោកទេសនាគឺសបាយចឹងគេធ្វើចឹងប៉ិនអ្នកចេះមែនទៅទេសនោះណាដល់រៀនចប់អភិធម្មឬក៏រៀនចប់ស្អីចឹងទៅអញ្ចឹងអាការផ្ទេការយល់ដឹងហ្នឹងហ្នឹងហើយហេតុតែយើងថាចេះស្ដាប់ធัวទៅស្ដាប់ធัวទៅស្ដាប់ដាប់រឿងអីបើជើងកែលោកអានតាសភោបន្តិចៗយកមកនេះហ្នឹងហើយសភោអ្នករៀនខ្លះគេមិនបួសមែនបើគេធ្លាប់អានសភោ Buddhism ហ្នឹងឡើងចប់ប្រមាណ10ក្បាលបាត់ហើយហ្នឹងហើយអញ្ចឹងណាអញ្ចឹងថារឿងទាំងឡាយហ្នឹងវាអញ្ចឹងបើគាត់ថាដោយសារដូចផ្មាច់អ្វីកើតឡើងវាទល់តែមានហេតុហ្នឹងហើយដល់សរុបមកគាត់ថាលោកណាដូចតលោកណាដល់លោកណាដូចតលោកណាវាដោយទាំងអាត្មាមួយទៀតហ្នឹងហើយអញ្ចឹងបានខ្វះរេញាតញោមដែលគាត់ទៅសេមកអាត្មាហ្នឹងគាត់ប្រាប់ពីមុនឬគាត់ស្ដាប់ចឹងទៅគ្រូសាគាត់អត់ស្ដាប់អត់អីខឹងឲ្យទៅលើទេសចឹងណាពីព្រោះអីគាត់ទទួលអញ្ចឹងគាត់ទៅស្ដាប់ទៅវាអត់មានបានអីដល់ឃើញប្រពន្ធស្ដាប់គាត់ខឹងទៅប្រពន្ធហ្នឹងទៀតប៉ិនដល់យូរទៅគាត់ស្ដាប់ដែរទៅដល់ជ្រះថ្លាទៅណាអញ្ចឹងបានដូចថ្ងៃមុនហ្នឹងញោមសិលថ្ងៃញោមគាត់សួរថាធ្វើម៉េចដើម្បីឲ្យយើងធ្វើឲ្យក្មេងចំណន់ក្រោយយល់ឬក៏ស្អីស្អីអាត្មាថាអ្នកដែលត្រូវយល់ដំបូងគឺលោកនឹងឯងនឹងអាត្មាអាខ្វល់ទៅរឿងលោកហ្នឹងហ្អងឯងបើរឿងប្រសក់អត់យល់ពោះកុហកយ៉ាងណាក៏នៅមិនគៀកកាត់នឹងប្រពុតដោយលោកដែរហើយចេះតែត្អូញត្អូញដូចថាអូមកពីក្រសួងគេអត់ដាក់ឲ្យលោកទៅបរៀនទៅអីតាមសាលាតាមអីថ្មថាដូចមិនតាន់ហ៊ានទទួលឥឡូវឧទាហរណ៍ក្រសួងគេប្រកាសថាតាមសាលាត្រូវមានលោកសង្ឃទៅបរៀនថ្មព្រួយបដ ாய் ទៅបរៀនរឿងអីឬក៏គ្រាន់ទៅបរៀនសូត្រធម៌ថ្វាយអង្គមលោកសូត្រធម៌មហាសិក្ខាប៉ុណ្ណឹងចាត់ចែងការបរៀនពុទ្ធសាសនាថាបើធ្វើតែប៉ុណ្ណឹងនេះកុំធ្វើឲ្យក្មេងរវល់ទូក្មេងទិញគណិតវិទ្យាអីវាទៅគ្រាន់បើជាងនិយាយមែនណាអានោះវាបានជំនាញវាខ្លាចទៅផ្ទេចំណេះវាអត់ត្រូវញាតិញោមមើលសម័យព្រះសម្មាសម្ពុទ្ធណាមើលតាមបីដកទៅដឹងដែលប្រពុតឯណាដែលទៅបរៀនសូត្រធម៌ណូសរោតុងគុយបយលមកតុងគុយបយលអញ្ចឹងអ្នកណាសុថាអ្នកណាអាចស្ដាប់ធម៌បានតែអ្នកណាក៏ដោយឲ្យចង់ស្ដាប់តែយើងឥឡូវអ្នកណាអាចទៅវត្តបានក្នុងខួរក្បាលពួកគាត់ក៏ហ៊ានទៅទេអត់ចេះសូត្រធម៌មែនដោយសារអីយើងថាទោះអត់ចេះសូត្រធម៌ហើយដល់អត់ចេះសូត្រធម៌ដូចញោមប្រុសអាត្មាគាត់និយាយប្រាប់អាត្មាត្រង់ថាទៅវត្តគាត់អង្គុយក្រោយប្រាជ្ញគ្នាប្រឡប់ហេតុអីគេឲ្យមកមុខគាត់មកមិនខ្មិចបើចេះសូត្រផងហ្នឹងឃើញទេយើងចំណាំថាជាពុទ្ធបរិស័ទតើចេះសូត្រធម៌ឃើញបិបច្ច្រាស់ហ៎អញ្ចឹងក្មេងគេថាក្មេងមិនមិនទៅមិនបើគ្នាមិនចេះសូត្រធម៌ដោយសារយើងមានអាខុនសិបមួយយើងមានទំលាប់ជឿមួយថាតើចេះធម៌តើចេះសូត្រហើយបើប្រពុតទៅរកអ្នកចេះសូត្រអាសរោប្រពុតនោះ
ព្រោះអីការព្រះអង្គត្រាស់ដឹងតំបងមានណាចេះអ្នកមោមួយមានអ្នកណាចេះអ្នកមោមួយបាត់មានពុទ្ធបរិស័ទផងហ្នឹងត្រាស់ដឹងភ្លាមតឯងឯកាឃើញទេតឯងឯកា2ខែក្រោយបានទៅប្រុសបានបញ្ញវគិ5ហ្នឹងហើយក្នុងភាសាហ្នឹងបាន60ណាប៉ិន60ហ្នឹងក្លឹមក្លឹមមេតបស្រួយកាលហ្នឹងសតបស្រួយចេញទៅមកផ្លូវតែមួយគឺ confident ពេញបេះដូងមកទៅបញ្យលមិនចេះចាញ់គេទេព្រានព្រះអង្គអុយបញ្យល3ខែហ្នឹងបញ្យលដាក់ក្បាច់គុណពេញខ្លួនឃើញទេទៅតែបញ្យលដោយលោកមិនខ្វល់ថាណានាថ្វាយបង្គំណានាហៅម៉េចយើងឥឡូវប្រកាន់គ្នាតាំងពីហៅលោកឡើងគ្នាហៅលោកបងបានសតីណាលោកម្ចាស់ដូចគុណអីចឹងទៅគ្នាសុំហៅលោកបងបានគ្នាវាពិបាកនងបីដកថ្មមើលលោកអបកាន់ផងជាការហៅក្មេងៗហៅប្អូនស្រីណាខ្លះហៅលោកអ៊ំហៅអីធម្មតាហ្នឹងប៉ុន្តែយើងប្រកាន់ពេកក្មេងកាន់តែឆ្ងាយពីយើងមែនទេចឹងគ្រប់យ៉ាងកើតវាសុទ្ធតែមានហេតុចឹងដូចថ្មនិយាយចឹងថាគុំគិតថាមើលទៅវាល្មិចគួគិតថាយើងគិតម៉េចខ្លួនយើងនឹងហើយថាចឹងណាអាត្មាវាមិនតាន់មានបបិសោតណាអាត្មាមើលចាស់ចាស់ខ្លះរើសកូនភាសាច្រើនតែចាញ់បោកកូនភាសាដែរឲ្យតែកូនភាសាណាចេះសាពែជំរាបសួរអ៊ំចេះយោចេះចុះអូល្អអត់ដឹងថាគេចង់ធ្វើកូនភាសាគាត់គេធ្វើសិនណាអត់ដឹងអញ្ចឹងគាត់បានតែអាខ្លាំងខ្លាយណាដល់ពេលបានមែនទែនដល់បានហើយណាមកទៀតអត់ដូអត់ហ្នឹងហើយដែលយើងមើលតែរបស់ខាងក្រៅហ្នឹងហើយយកប្តីយកប្រពន្ធអញ្ចឹងនេះបានប្រពន្ធខ្លាំងខ្លាយអញ្ចឹងបានកូនសិស្សអាត្មាមួយគេយកប្រពន្ធនិយាយទៅចុះជួបគ្នាគេធ្វើមុខគេស្អាតរហូតដល់ពេលកាហាណាទៅធ្វើមុខរាល់ថ្ងៃនោះគេថាគេដេកមើលមុខប្រពន្ធគេគេថាភ្នែកអញនឹងវាល្មិចកាន់ក្នុងគាត់និយាយគេថាភ្នែកអញវាល្មិចកាន់ក្នុងពួកអីតែជួបគ្នាបាំងមុខពាក់ម៉ាស់យ៉ាងមកមានរឿងកំ pl ែងគេមួយជាវីដេអូគេដាក់គេសួរប៉ាគេថាអាហ្នឹងស្អីប៉ាអាហ្នឹងស៊ំប៊ីអូស៊ំប៊ីដូចម៉ាក់អញ្ចឹងម៉ាក់លៀបអញ្ចឹងដែរយាយយល់អីគេយល់លះស៊ំប៊ីនឹងស្អីគេអាចដូចគេពាក់មុខណាធ្វើដូចខ្មោចដូចនៅខ្មោចដូចអាល្ខោនចិនអីវាលេងណាគេមិនលៀបមុខគេឡឹងចិត្តចិត្តអស់ដូចចឹងយើងមានបានឃើញមុខប្រពន្ធមែនទេណាខ្ញុំ
យ៉ាងមិនមកប្រាប់តែក្មេងក្មេងស្រីស្រីហ្នឹងគាត់ខ្វល់គាត់បាក់ចិត្តគាត់គាត់ខ្វល់ថាតើគាត់គេមើលមុខវាមិនគាត់អត់គិតពីគាត់ feel មិនអាហ្នឹងឯងដែលយើងរស់នៅអត់មានសេចក្តីសុខមែនទេហ្នឹងហ្នឹងឯងដល់ពេលការមកតិចទៅប្តីឃើញអាខេពិតទៅអត់ដូចចឹងមិនដូចថ្មនិយាយលេងចឹងថ្មបើត្រូវទៅរើថ្មរើ original originalអត់ទេមមមដល់មមមយើងយកមកពូលាមកឡើងហ្មងហើយដល់គេពូលាឡើងឆ្អែតហើយយើងពូលាឡើងហ្នឹងឥឡូវវិញមកវិញនិយាយពីថ្មត្រូវតែលើកទឹកចិត្តចឹងអ្នករៀនសូត្រក្មេងៗចំណន់ក្រោយណារៀនចេះដឹងច្រើនប៉ុន្តែកុំបញ្ចប់ខ្លួនឯងត្រឹមសញ្ញាបត្រកុំបញ្ចប់ខ្លួនឯងត្រឹមរៀនចប់ត្រូវដឹងថាបើពិតជារៀនចប់មែនគឺយើងអស់ទុកទៅឈ្មោះថារៀនចប់ហ្នឹងហើយអញ្ចឹងយល់ពីអីមិនបានថ្មផ្ដាំទៅអ្នករៀនខ្ពស់ទាំងឡាយហ្នឹងថាបើពិតជារៀនចប់មែនវាទល់តែអស់ទុកបានឈ្មោះថារៀនចប់បើនៅមានទុកឈ្មោះថាអ្នករៀនមិនតន់ចប់ទេឬក៏រៀនមិនតន់ចំកន្លែងត្រូវឡើយយល់ទេហ្នឹងហើយនៅក្នុងពុទ្ធសាសនានេះអ្នកបដិបត្តិដែលឈ្មោះថាចប់កិច្ចវាទល់ទៅព្រះអរហន្តហើយសោឡាសកិច្ចនោះកិច្ចដែលឈប់ធ្វើហៅថាអសេខបុគ្គលហ្នឹងហើយបុគ្គល7ខាងក្រោមហៅថាសេខបុគ្គលសោតាមបតិមៈសោតាបតិផលសកតាគេមិមៈសកតាគេមិផលអានាគេមិមៈអានាគេមិផលអរហតមៈហ្នឹងហើយ7ហ្នឹងហៅថាព្រះសេខបុគ្គលគឺបុគ្គលដែលនៅតែសិក្សានៅត្រូវការសិក្សាហើយយើងហ្នឹងគាត់ឈ្មោះថាអ្នកសិក្សាមិនតន់បានផងពុទ្ធជនហ្នឹងណាអត់តន់ឈ្មោះហ្នឹងផងហើយអសេខបុគ្គលទល់តែព្រះអរហន្តអរហតផលឃើញទេអានឹងចប់ហើយកិច្ច16នឹងចប់ពីព្រោះអីអស់ទុកណែអញ្ចឹង no matter who you are what you learn ដរាបណាអ្នកនៅតែមានទុកកង្វល់មានន័យថាអ្នកមិនទាន់បញ្ចប់ការសិក្សានៅឡើយទេនៅត្រូវរៀនតទៅទៀតហ្នឹងហើយវាមានទុនអ្នកដែលរៀនបានខ្ពស់ហ្នឹងណាថ្មសង្កេតឃើញថាមានទុនរៀនចេះដឹងច្រើនបើរៀនឲ្យចំធម៌ពុទ្ធលឿនមកដូចបងម្នាក់គាត់ professor គ្រូនៅកាណាដាគាត់រៀនតែបន្តិចគាត់អាចបែងចែកចិត្តចេតសិករូបនឹងជាដ្យាក្រាមទាំងអស់មើលទៅចេញកលាមកបរិញ្ញាញោមបានទៀតគាត់ក្មេងឯងឃើញទេដោយសារគាត់មានចំណេះនឹងជាទុនព្រះអង្គមិនបង្អាប់ទេអ្នកដែលរៀនចេះដឹងក៏ប៉ុន្តែបើចេះដឹងហើយយកមកបិទខ្លួនឯងត្រឹមតែចប់ PhD នឹងហើយយើងអត់យកចំណេះវិជ្ជាដែលសម្រាប់អាហារផ្លូវចិត្តរបស់យើងនឹងបន្ថែមទៀតទេអាហ្នឹងវាបានត្រឹមតែមករស់នៅក្នុងសង្គមមានលុយមានកាក់មានមុខមាត់មានកិត្តិយសអីប៉ុណ្ណឹងតែពន្លឺផ្លូវចិត្តហ្នឹងវាមិនអាចមានទេហើយមាននេះវាច្រើនតែកើតលើអ្នកដែលចេះដឹងច្រើននឹងផងអ្នកធំអ្នកចេះដឹងច្រើនអ្នកល្បី
អានឹងច្រើនថាមានមានអ្នកណាដូចអ្នកស្ដាប់ធម៌5អ្នកកាលសម័យពុទ្ធម្នាក់ស្ដាប់ទៅចេះតែមើលមេឃមើលផ្កាយម្នាក់ចេះតែគូដីម្នាក់ចេះតែដេកលក់ម្នាក់ចេះតែមរួនដើមឈើមានម្នាក់ស្ដាប់ដល់យកចិត្តទុកដាក់គាត់អ្នកវិទ្យាសាស្ត្របើមែនតែនទៅគាត់អ្នករៀនចំណេះដឹងទូទៅជាអ្នកវិទ្យាសាស្ត្រសម័យនោះដល់តែមកស្ដាប់ធម៌ពុទ្ធវាចំហេតុផលឲ្យពិចារណាគាត់ស្ដាប់យកចិត្តទុកដាក់ជ្រើទៅជ្រើទៅជ្រើទៅគាត់បានសម្រេចរបស់គាត់4អ្នកទៀតនោះមើលមេឃមើលផ្កាយថ្ងៃហ្នឹងភ្លៀងអត់ថ្ងៃហ្នឹងល្អអត់ព្រះអង្គថានៅហ្នឹងធ្លាប់ធ្វើគ្រូ500ជាតិហ្នឹងហើយអ្នកគូដីធ្លាប់កើតចលែនឡើង500ជាតិល្វីមវាពេញដីហ្នឹងអាអ្នកដេកលក់ហ្នឹងកើតពស់ថ្លាន់ហ្នឹងរាប់ជាតិភ្លេចហើយអញ្ចឹងវាល្ងុយវាមិនតន់អស់ហើយអ្នកស្ដាប់ទៅងរន់នោះធ្លាប់កើតជាស្វាប៉ិនយើងកុំច្រឡំកុំបំភ័យគ្នាស្ដាប់រឿងហ្នឹងហើយអីតែស្ដាប់ងាកកើតស្វាលោះមិនអញ្ចឹងទេអានោះព្រះអង្គនិយាយពីអតីតកាលតាអតីតកាលមកតាវាជាប់ជាតិមកទេយើងមកបំភ័យគ្នាដល់លើតែដេកកើតពស់ដេកលែងហ៊ានស្ដាប់ធរខាតត្មងហ្នឹងហើយអញ្ចឹងអ្នកចេះដឹងទាំងឡាយហ្នឹងបើសិនជាគាត់ដាក់ចិត្តបន្តិចហើយបើរៀនឲ្យចំមិនតែធោះប្រពន្ធហ្នឹងចេះតែរៀនចំទេរៀននោះខុសមកកណោអញ្ចឹងបាននីណាវ៉ាន់គាត់មកពីអង់គ្លេសគាត់ថាកម្រមានអ្នកណាដែលមានឧបនិស្ស័យនិងពុទ្ធសាសនាមាននិស្ស័យដាក់ខ្លួនថាជាពុទ្ធសាសនិកហើយកម្រមានអ្នកណាចង់មកសិក្សាគោរពប្រតិបត្តិហើយមានចិត្តថាចង់គោរពប្រតិបត្តិហើយវាមិនងាយរកកន្លែងត្រូវអញ្ចឹងចាខ្ញុំក្រោយនេះមិនងាយជាងគេអញ្ចឹងត្រូវតែជ្រើសរើសដែរមិនជ្រើសរើសទៅអូឲ្យតែកាន់ពុទ្ធសាសនាត្រូវហ្នឹងមែនទេដូចមកធ្លាប់ប្រៀបអញ្ចឹងថាបើសិនជាយើងកាន់តាមតែប្រពៃណីអ្នកកាន់ពុទ្ធសាសនាទេបើប្រៀបពីតម្លៃចាញ់យេស៊ូអាត្មានោះតែនិយាយអញ្ចឹងហេតុអីហេតុអីបានមកថាអញ្ចឹងបើយើងកាន់តាមតែប្រពៃណីទៅដល់សូធោសូធោសុំសុខពីប្រពុតអញ្ចឹងទៅរួចទៅសុំពីព្រះអង្គមិនអស់ចិត្តទេទៅសុំពីអ្នកតាទៀតសុំពីអ្នកតាអស់ចិត្តទៅសុំពីខ្មោចទៀតវាច្រើនពេកហើយហើយដល់ខាងយេស៊ូគេឲ្យជឿព្រះតែមួយឃើញទេគេឲ្យជឿអីផ្ដេសផ្ដាស់ប៉ុណ្ណឹងហើយថ្ងៃសៅអីគេទៅគេអានកាពីគេមានអ្នកពយលមានវិបត្តិផ្លូវចិត្តអីគេមានអ្នកប្រាប់ថាទៅនឹងមានអីមិនល្អបើត្រឹមតែត្រឹមមកល្អធម្មតាធម្មតាទៅនឹងទៅល្អជាងទៅវត្តតែថាថាលេងនិយាយមែនណាតែបើចង់យល់ដឹងពីសច្ចៈធម៌នៃជីវិតនឹងទៅនឹងក៏អត់ឃើញដែរទៅយេស៊ូនឹងក៏អត់ឃើញដែរយល់ទេតែបើនិយាយពីល្អធម្មតាដែលថាងសាសនាណាក៏ល្អទៅយេស៊ូល្អជាងល្អជាងការដែលយើងទៅដុតធូបបន់ប្រពុតពោះសាសនាយេស៊ូគេថាព្រះជួយកពីគេថាអញ្ចឹងតែហ្មងដល់ប្រពុតថាតថាគាត់អត់ជួយទេណៃជួយខ្លួនឯងឃើញយើងទៅខ្ទាស់មួយព្រះអង្គបានហើយឃើញទេមែនទេគេនោះគេដើរស្រាប់ស្របតាមកពីគេតែព្រះគេមកជួយសត្វលោកមែនទេពិតពិតមិនដឹងឯហ្នឹងប៉ិនតែកពីគេថាចុងប៉ិនតែព្រះសម្មាសម្ពុទ្ធព្រះអង្គថាអត្តហេអត្តណោនិធោ
ហើយយើងព្រមរៀនទៅសុំពីព្រះអង្គបើព្រះអង្គនៅថាប្រាប់ឲ្យថាជួយខ្លួនឯងនៅតែសុំទៅថាគាត់ទៀតវាដើរផ្ទុយហ្នឹងហើយអញ្ចឹងបើសិនជាមកកាន់ពុទ្ធសាសនាត្រឹមតែសុំសុខស្មានថាចាញ់យេស៊ូទេចាញ់មិនមែននិយាយបច្ចាច់បច្ចើឲ្យយេស៊ូបានចិត្តអីទេតែចាញ់មែនព្រោះអីយ៉ាងណាគេក៏ស្នើស្មោះដែរគឺជឿតែព្រះមួយឯងនេះនិយាយពីសាវាហ្នឹងហើយស្វែងគុំព្រះផងទៅអ្នកតាផងទៅខ្មោចផងទៅថាព្រាចហ្នឹងឯមកកុហកពពុតរហូតសណាត់ថេមេណាត់ថេមេថាម៉េចវត្ថុដតីជាទីពឹងរបស់ខ្ញុំគ្មានទេព្រះអង្គដោយអំណាចពោសច្ចវិជានេះសូមឲ្យសេរីសួស្តីកើតមានកុហកព្រះអង្គរាល់ថ្ងៃអានេះដូចប្តីកុហកពុនអញ្ចឹងបងស្មោះតែអូនមួយហើយកុំតែចេញបាត់ពីផ្ទះមួយទៀតឃើញទេយើងពង្រៀនឲ្យខ្លួនឯងអត់ស្មោះត្រង់តាំងពីឥឡូវប៉ិនសួរថាទៅបន្ទោសហេបន្ទោសញាតញោមហេថ្មអត់បន្ទោសទេរឿងទាំងឡាយកើតមានហេតុអញ្ចឹងបានថ្មឮញាតញោមស្ដាប់ថ្មបញ្យលមួយមួយយល់ថ្មថាអមហេនឹកឃើញការអានេះមិនបានដល់ថ្នាក់ទៅជាអរហន្តអីផងយើងគ្រាន់តែយល់ថ្នាក់បរិយ័តទេណាគាត់ថាសប្បាយចិត្តទេអញ្ចឹងបានមានថ្មយល់ប្រតិព្រះអង្គហេតុអីបានព្រះអង្គឧទានព្រោះត្រេះដឹងធោះដំបងព្រះអង្គតែម្នាក់ឯងគាត់សត្វលោកងឹតឈឹងទាំងអស់ដល់ពេលព្រះអង្គមកសំដែងបញ្យលបញ្ញវគិ5អង្គក្រាន់តសោអញ្ញាកោដញ្ញៈបានសម្រេចមួយព្រះអង្គផ្ទុះវាចាមកថាអូណូកូនដញ្ញៈចេះហើយកូនដញ្ញៈចេះដឹងហើយណោះលោកឈ្មោះកូនដញ្ញៈប៉ុន្តែបលីថាអញ្ញាកូនដញ្ញៈអញ្ញាសិវតភោកូនដញ្ញោក៏ដុំឆែបចេះហើយតើនេះវតៈនឹងប្រាត់រៀងភញាក់ពាក្យថាវតៈរៀងភញាក់អូណូណាអញ្ញាសិណាកូនដញ្ញោឬកូនដញ្ញៈអញ្ញាសិដឹងច្បាស់ហើយចេះហើយចេះដូចអ្វីដែលព្រះអង្គចេះហ្នឹងព្រះអង្គប្រទៀនឡើងមកសบายចិត្តណាថ្មកាលនោះព្រះអង្គឧទានមិនបានតែមួយហ្នឹងហើយស្ដាប់ដល់5នាក់ហើយព្រះអង្គហៅតែមួយហ្នឹងថាចេះ5នាក់ទៀតគ្រាន់តែយល់ទេតែមិនតន់ពលត្រូវហ្នឹងណាពលត្រូវធោះបានព្រះអង្គថាហៅថាអ្នកចេះកាត់កិលេសបានខ្លះហៅថាអ្នកចេះហើយព្រះគណយល់កិលេសពេញខ្លួនព្រះអង្គតន់ថាអ្នកចេះយល់ហ៎ហ្នឹងយើងបានធ្វើយល់សិនទៅប៉ុន្តែយល់នឹងស្មារតីសบายចិត្តដែរថ្ងៃណាមួយញាតញោមយកអាបាយមកប្រគេននេះគាត់ថាយល់ច្បាស់ណាថាឆាន់នឹងញឹមអាត្មាហ្នឹងសบายចិត្តហើយញាតញោមអត់យល់ជាឆានទៅធ្វើម៉េចការស្មាទុំពេញស្មាថាអូបើសិនជាញាតញោមយល់ឲ្យឈប់ជឿអារបស់ខាងក្រៅអីទៅដូចរបស់ក្រហមរបស់ឲ្យឈប់ពាក់ហើយយកបាយមកប្រគេនឆាន់នឹងសบายចិត្តម៉េចលេងស្អែកឡើងមកក្រុមពាក់សិមរបស់សរដូចបងយីចប់មកឈប់អកហមមែននឹងនឹងចឹងដូចមកបានចិត្តមានអីទៀតទេប៉ណ្ណឹងណាទុកម៉ោងរៀបជាងហានអីល្មមប៉ណ្ណឹងហ៎
សម្ដែងធម៌លើទីមនុស្សឈួតទៅយល់លើអ្នកសកជឿលន់សំយកអង្គនិទានអត់អីទេអានឹងឡំជន់ពេកទេមកនិយាយខាងដើមហើយកុំនិយាយទៀតទេហ្នឹងបាទសូមអនុមោទនាបាទតាមទុក្ខាទុក្ខាទុទោហើយណាតែខ្ញុំព្រះករុណាធ្វើឲ្យក្លែងរាល់ខាងក្នុងព្រះគុណព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពរព្រះសង្ឃជាម្ចាស់ចិត្តពីនេះបានហើយកុំសៀកកុំសៀក